លំអនកើយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសំណុំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវមួយគួរឲ្យភ្ញាក់ផ្អើលតាក់ទងជាមួយនឹងបរិយជនជាតិចិនម្នាក់បានលួចចិញ្ចឹមសត្វតោនៅក្នុងផ្ទះត្រូវបានខាងក្រសួងបរិស្ថានធ្វើការដកហូតសត្វតោមួយក្បាលនោះអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់យើខ្ញុំនឹងធ្វើការលំអិតព័ត៌មានតែម្ដងតាក់ទងជាមួយនឹងការលួចចិញ្ចឹមសត្វតោដែលជាសត្វសាហាមនុស្សគ្រប់គ្នាខ្លាចរអាប៉ុន្តែបរោះម្នាក់នេះបែរជាលួចចិញ្ចឹមទៅវិញហេតុការណ៍នេះគឺការឡើងនៅរាជធានីភ្នំពេញតែម្ដងដើម្បីដឹងកាន់តែច្បាស់យើខ្ញុំនឹងធ្វើការលម្អិតព័ត៌មានដូចតទៅក្រសួងបរិស្ថានបានដឹងផងដែរថាក្រមការងារអនុវត្តច្បាប់ចម្រុះដែលបានចោទដកហូលសត្វតោមួយក្បាលដែលជាប្រភេទសត្វដ៏កម្រដើម្បីឲ្យទៅអ្នកជំនាញដើម្បីធ្វើការថែរក្សាការពារបន្តបើយោងតាមផ្លូវច្បាប់ពលរដ្ឋគឺមិនមានសិទ្ធិនៅក្នុងការចិញ្ចឹមសត្វព្រៃដែលជាប្រភេទសត្វកម្រនោះទេបាទច្បាប់នេះស្ដីអំពីបាទច្បាប់ព្រៃឈើមេត្រាលេខ49បានចែងផងដែរថាការយកធ្វើជាកម្មសិទ្ធិឬក៏សន្និធិឬក៏ជាការថែរក្សាលក្ខណៈសួនសត្វឬក៏គ្រួសារនៅប្រភេទសត្វនៅក្នុងក្រមបាទក្រមចិត្តផុតពូចត្រូវបានហាមឃាត់ហើយច្បាប់ស្ដីអំពីតំបន់ការពារធម្មជាតិមេត្រាលេខ50បាទ58ការនាំចូលនិងការនាំចេញនៅគ្រប់ប្រភេទសត្វរុក្ខជាតិនិងគ្រប់បាទនឹងក្របរុក្ខជាតិត្រូវស្នើសុំច្បាប់អនុញ្ញាតក្រសួងបរិស្ថានសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋចូលរួមថែរក្សានិងអភិរក្សសត្វព្រៃនិងកុំព្យាយាមចាប់សត្វកម្រមកចិញ្ចឹមនៅតាមផ្ទះដែលជាសកម្មភាពខុសច្បាប់គួរទុកសត្វអស់ទាំងនោះឲ្យរស់នៅក្នុងតំបន់ព្រៃធម្មជាតិដើម្បីបង្កើនការបន្តពូជបង្កើនចំនួនប្រភេទសត្វដ៏កម្រកម្រទាំងនេះបាទហើយអាជ្ញាធរចម្រុះបានចោះធ្វើការដកហូតនៅក្នុងការយកសត្វតោឈ្មោលរស់នៅរស់មួយក្បាលពីជនជាតិចិនដែលបានចិញ្ចឹមដោយខុសច្បាប់នៅក្នុងលំនៅឋានរបស់ខ្លួននៅក្នុងកិច្ចសហការប្រតិបត្តិការចោះដកហូតសត្វតោដែលជាប្រភេទសត្វដ៏កម្រមួយនេះបាទថ្នាក់ដឹកនាំលោកកំសេហានាយខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញបានសហការជាមួយនឹងព្រះរាជអាជ្ញាអមសាលាដំបូងរាជធានីភ្នំពេញនិងមានការចូលរួមពីអង្គការសម្ព័ន្ធមិត្តនៃសត្វព្រៃព្រមទាំងសមាជិកចម្រុះមូលដ្ឋានផងដែរប្រតិបត្តិការនៅក្នុងការចូលដកហូតសត្វតោនោះគឺបានធ្វើឡើងនៅព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2021ម្សិលមិញនៅក្នុងផ្ទះវិឡាមួយកន្លែងស្ថិតនៅក្នុងផ្ទះលេខ22ផ្លូវលេខ306ភូមិ7សង្កាត់បឹងគីងកង1ខណ្ឌបឹងគីងកងដែលជនជាតិចិនបានចិញ្ចឹមសត្វតោឈ្មោលមួយក្បាលជាប្រភេទសត្វព្រៃនៅក្នុងផ្ទះដោយខុសច្បាប់ដូច្នេះនាយខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញបានប្រាប់ឲ្យដឹងផងដែរថាដោយសារតែមានប្រជាពលរដ្ឋអ្នកជិតខាងបានរាយការណ៍ប្រាប់អំពីការចិញ្ចឹមសត្វតោនៅក្នុងផ្ទះវិឡាខាងលើនេះសម្ពីសំណាក់បរោះជនជាតិចិនទើបអាជ្ញាធរសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានចូលធ្វើការស្រាវជ្រាវរហូតដល់ការចោះដកហូតយកសត្វតោឲ្យឈ្មោលមួយក្បាលនោះដើម្បីបញ្ជូនទៅថែរក្សាទុកផងដែរអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញហើយបាត់គឺបរិយជនជាតិចិននេះគឺជួលផ្ទះវិឡាគេនៅបាត់ហើយចិញ្ចឹមសត្វតែសត្វតោបាត់យ៉ាងធំស្គមស្កាយតែម្ដងបាត់យើងឃើញហើយសត្វតោមិនមែនតូចទេបាត់ហើយគឺជាការចិញ្ចឹមមួយដែលខុសច្បាប់ដែលច្បាប់ប្រទេសកម្ពុជាយើងគឺมันមានសិទ្ធបាត់ផ្ដោសិទ្ធឲ្យប្រជាពលរដ្ឋបាត់នៅក្នុងមានក្នុងការមានសិទ្ធចិញ្ចឹមសត្វព្រៃនោះឡើយហើយយើងឃើញថាបើសិនជានៅប្រទេសឌូបៃឯនោះគឺប្រទេសគេគឺអាចចិញ្ចឹមបានបាទយើងឃើញថាអ្នកមានប្រទេសគេគឺគេចិញ្ចឹមតោចិញ្ចឹមខ្លាបាទចំណែកខ្មែរយើងគឺมันមានសិទ្ធិនៅក្នុងការចិញ្ចឹមទេបានត្រឹមតែចិញ្ចឹមសត្វក្នុងស្រុកបាទតែប៉ុណ្ណោះអញ្ចឹងរឿងរ៉ាវព័ត៌មានដ៏ភ្ញាក់ផ្អើលមួយនេះយើងខ្ញុំនឹងធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូម complete ជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្តពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា